តើឥឡូវអាំងប៉ាវយើងត្រៀមយកមកហើយណា ចាអាំង ចាំឲ្យក្រោម ចាចាំឲ្យក្រោម ទៅចាំងទីអូយអាំងប៉ាវក៏ តាជ័យកញ្ញាឡើងលើឆាកចាអូ តើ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  យកញ្ញាដល់ស្រស់ស្អាតទៀតចា ត្រូវជាមិត្តភក្តិ មិត្តភក្តិ OK តើឥឡូវអាំងប៉ាវយើងត្រៀមយកមកហើយណា ចាអាំង ចាំ ប៉ាវ ឲ្យក្រោម ចាចាំឲ្យក្រោម ទៅចាំងទីអូយអាំងប៉ាវក៏អត់ហ៊ានឲ្យបង្ហាញមុខមាត់ទេព្រោះអាំងប៉ាវច្រើនទេគាត់ណាគាត់ឲ្យទៅលួចលាក់រាប់តាណាតែឯងបានឲ្យកុំឲ្យឃើញបានអាំងប៉ាវច្រើនឥឡូវទទួលយកទាំងផ្កាទាំងអាំងប៉ាវឲ្យឲ្យពោគេ ចាឲ្យ ឥឡូវសូមគោរពជួយលោកយាយមនិចបាទឲ្យពោ ចារៀនទៅជាជីទៅតោះឲ្យពោ នៅកញ្ញាតា អត់ដល់កញ្ញាទេទៅ ម្ដងទៀត អើអញ្ជើញកញ្ញាអាលោកយាយអាអូអូកញ្ញាកញ្ញាមនិចបាទ ចា អូអត់ទាន់នៅ single ទេ អូ ចឹងបងប្អូន នៅ single សម្លឹងមើលហើយណា ចា បាទត្រូវការអីឲ្យឆាប់ឆាប់ឲ្យត្រូវគ្នាឡាស់អង្គបានយកភ្លេងយកមកទៀត discount ឲ្យផងណា ឲ្យពោខាងកូនកន្លះកូនកំមុំសុំងាកទៅខាងនោះតិចទៅកូនកន្លះកូនកំមុំចាហើយលើកដៃចាតោះ ចាអចឹងដែរថ្ងៃហ្នឹងគឺជារៀងភ័យមនុស្សច្រើន អូយភ័យ ថ្ងៃហ្នឹងគឺជាថ្ងៃពិសេសរបស់មិត្តខ្ញុំអឺខ្ញុំពិតជារំភើបដែលនិយាយទៅខ្ញុំមកតាំងពីម្សិលមិញពេលដែលមកដល់ឃើញគាត់ក្រុងឈុតអាពាហ៍ពិពាហ៍ខ្ញុំពិតជារំភើបអត់ដឹងនិយាយថាម៉េចហ្មង អូនិយាយថាចង់ការដែរ អញ្ចឹងហើយនៅក្នុងថ្ងៃនេះដែរគឺជាថ្ងៃពិសេសរបស់មិត្តទាំងពីរខ្ញុំសូមជូនពរឲ្យមិត្តមានតែសុភមង្គលស្គាល់តែពាក្យថាសំណាងល្អមានស្នាមញញឹមនៅក្នុងជីវិតចាប់ពីថ្ងៃដែលចាប់ដៃគ្នាជាកសាងគូជីវិតជាជីវិតគូពីថ្ងៃនេះតទៅ ឡើងញ័រឆាហ្នឹងតែចេះឲ្យពោប៉ុន្តែញ័រ តែញ័រ ប៉ុន្តែចេះឲ្យពោអូយ អរគុណ បា ណាស់ ទអរគុណលោកយាយមនិចបាទ ចា អរគុណប្រកងប្រកោស្រីបាទសូមជូនព ចា រកូនមានសុខភាពល្អសំណាងល្អជោគជ័យពេញមួយជីវិតណាកូនណាឥឡូវយើងរាំស្រួលអត់ ក្បាលកងបងពីក្បាល អរគុណកូន អូគាត់ថាចេះសូត្រធម៌ទេឥឡូវអញ្ជើញកូនទៅសូត្រធម៌ចុះអត់អីទេហ្នឹងហើយ។